រឿងថៃនយោបាយក្នុងប្រទេសថៃដែលកម្មវិធីរបស់យើងចង់យកមកជម្រាបជូនប្រិមិត្តទស្សនជនបាទប្រិមិត្តក៏បានជ្រាបជារីរឿយថាករណីប្រសាទព្រះវិហាររបស់យើងនេះគឺជាករណីសំខាន់មួយសម្រាប់ប្រទេសថៃគឺប្រជាជនថៃភាគច្រើនបានយល់ពីរឿងនេះក៏ប៉ុន្តែក្នុងនោះពួកអាវលឿងថៃក៏កំពុងតែបំផុសរឿងនេះដើម្បីនឹងឲ្យប្រជាជនថៃមួយចំនួនទៀតនឹងយល់ច្រឡំ ទោះបីជាខាងរាជរដ្ឋាភិបាលលើកទីនេះរកគណៈកម្មការបរទេសក៏ដូចជាក្រសួងព័ត៌មានរបស់ថៃបានខិតខំធ្វើដើម្បីនឹងធ្វើឯកសារផ្សេងៗដើម្បីនឹងបញ្ចូលប្រជាជនរបស់គេឲ្យយល់អំពីរឿងដែលកើតឡើងនៅលើប្រាសាទព្រះវិហាររបស់យើងនិងសេចក្តីសម្រេចរបស់តុលាការទីក្រុងឡាអេនិងប្រកាសនៅថ្ងៃទី11ខែ11ខាងមុខនេះថាវាជារឿងដែលខាងលោកអភិសិទ្ធិឆាជីវៈជាអ្នករៀបចំឡើង ជាអ្នកបង្កឡើងដែលធ្វើឲ្យរឿងនឹងវាធ្លាក់ទៅដល់តុលាការអន្តរជាតិក្រុងឡាអេដែលខាងកម្មវិធីការពារលោកស្នើទៅតែសារគេទ្រាំនឹងការគម្រាមកំហែងពីអភិសិទ្ធអត់បានអានេះគឺខាងរាជរដ្ឋាភិបាលទីវិញបញ្ចុះប្រជាជនរបស់គេដោយឡែកពួកខាងអាវលឿងវិញមិនមែនអញ្ចឹងទេបាទដល់ថ្នាក់ទៅថាមិនព្រមទទួលស្គាល់សេចក្តីសម្រេចរបស់តុលាការអន្តរជាតិទីក្រុងឡាអេកាលពីឆ្នាំ 1962នោះឲ្យលុបអានឹងចេញទៀតហើយកុំទទួលស្គាល់នៃសេចក្តីប្រកាសយ៉ាងណាយ៉ាងណីនោះនេះ មកសល់តែ20នាក់ហើយមកអួតខ្លួនតែឯងនឹងជាតំណាងរបស់ប្រជាជនរបស់ថៃទូទាំងប្រទេសនេះគឺជាភាពគេហៅថាលបៀបគេហៅថាថោកថោករបស់ពួកសៀមដែលមុតងល់ទៅនឹងប្រវត្តិសាស្ត្រវង្វេងទៅនឹងប្រវត្តិសាស្ត្រដែលជាប្រវត្តិសាស្ត្រកលៃពីពួកជាតិនិយមជ្រុលរបស់ពួកថៃកន្លងចា៎បែបប្រកបណាស់ហើយពាក់ព័ន្ធទៅនឹងអ្វីដែលជាក្រុមអ្នកស្នេហាជាតិដែលគេប្រកាសខ្លួនគេថាអញ្ចឹងដែលក្នុងនោះគឺមានវត្តមានរបស់លោកឆៃវ
ដែលបានចូលរួមក្នុងការប្រជុំនៅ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 ក្នុងការ
hay bần to tới tiếp phong đấy nên trong sơ mình chạy tha nhát rồi bóc crom rồi chang một crom này cứ crom à lương này bạn đã tới đó là khang ông ca sạp chi chiết UNSC cỡ đôi chị ICJ trai crom rồi bóc ICJ phong đấy lục chai bát cả tha trọ to tại prau giật sa tiếng chiết nâng on trả chiết bát này hay thôi rằng nào cả đó cứ tới tại pro chang nữ sẽ cái đây xem lại rồi bóc ICJ ở bàn cha và hay nè để máu bình minh tự tiết chốn sẽ là mục à là điểm cái ham mục chanh mục chanh cái bát ấy nè đôi nè nè mà nè đi à không à xe chay vắt không tự tiết đai máu đồng bay đừng hỏi mặt đời bàn từng khi nè bùa lâu dừng buông cho camera ấy mà đồng bay pro ấy bị chia chốn thay nè chưa để mục đà mà xe ai nè việt sam cái lư cái vót bali lư cái vót cho lan nè ai mà bay à cầm càng nhiều bao nhiêu ba rupee cái vót lang lan nè giờ mà oi mưa mà nó tiết thả mục à mà xe ni hay anh ni anh cứ chia sẻ trâu rồi bỏ mà dương mệt tên mà mình này bà bị bố việc việc có bắt bà việc có bắt tao nâng tổ la ca có bắt từng cái đây dùm ra cho bỏ tổ la ca anh ra chết đại bởi chia chôn thay sưng mà bật tí hết kì tổ tuốt của lắm kì tổ tuốt dọa tại con thác vì miên ca vô cho lõm một tí à đây chung vinh nâng tế à buôn cho tổ mũi nâng tế tại à mà xuyên này việc tha gió tầng bà xa nâng phò bị bố à nâng vì nó không thực đây rồi bỏ việc đấy việc tao chẳng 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 bàn thà rương này là tiền á mình men chỉ riêng tham đa tế hai có viên những ai tía như riêng này tôi chỉ riêng thông nó cả phút đua rùm lốm rồi bỏ đi ra thả bá lục tím nhưng rạc đại khả năng nụ xa bỏ ra miên mùi chùm nuốt bàn chọc sái có đôi chia nẹ bị phiện vô bái nó không phải tìm thái thá ai đóm thác xín bá plot mà cả là nhưng mày tên lộn như vậy bá plot mùi chùm hiền bì rương cá lược lệ tốt chứ bắt lược lệ tốt tại lược lệ tốt tiền ốc ขนมนงการเลือกเลี้ยงตัวต่างอ้อนนี่ฮะได้ถือเอามีการทนายทนายดอกกรมอ่างกับห้องรุ่นไหนปีโปรการเลือกเลี้ยงตัวนี่มาชิลงน้ำมือเคยท้าเลือกเลี้ยงตัวต่างอ้อนนี่บีบบานรู้ดอกไอ้ดำทักษิณพองได้ได้ขนมนงลูกวอร์ชัยนั้นถือเตรมแต่ท้าอ้อยแต่ปู่ได้เจาะกุ้งนโยบายปู่ปีเรียได้จีโก้จีเจ้าในเนี่ยดักงอม
ក៏ដូចជាកូនចៅរបស់លោកចតុផលលោកណាត់ទវុតអីនឹងប្រិមត្តទទួលស្គាល់ថាពួកនេះជាមេចលនាអាក្រហមក៏ប៉ុន្តែលោកចតុផលលោកណាត់ទវុតក៏ដូចជាមេរដ្ឋទីទៀតគាត់មិនដែលទៀមទាសុំបារិយាទៀនភ័យទោសទេចា៎អត់ដែលមានទេសុំឲ្យតែប្រជាជននៅគ្នាដឹងអីនឹងទៅធ្វើទៅតែកំពុងជាប់គុកជាប់ច្បាប់ពីបច្ចុប្បន្ននេះក៏ប៉ុន្តែដោយសារតែបញ្ហានេះទៀតបញ្ហាត្រង់ដែលថាអ្នកជាសមាជិក សភារបស់ថៃមួយចំនួននៅខាងព្រះថៃនឹងគេមើលទៅគេរកឃើញវាទៀកតែនឹងមេត្រាមួយទៀតថាការបរិយាទានភ័យទោសនឹងអត់មានរឿសអើងឋានៈនឹងវណ្ណៈទេអត់មានរឿសអើងក្រុមពួកទេដូច្នេះបើបរិយាទានភ័យទោសពីរឿងនឹងរឿងរដ្ឋបាលអភិសិទ្ធនឹងចាប់ពួកនឹងដាក់គុកដាក់ច្បាប់នឹងវាពាក់ព័ន្ធទៅនឹង អាចាប់គុកដាក់គុកដាក់ច្បាប់នឹងវាហេតុការណ៍នឹងវាកាត់ឡើងជាមួយនឹងអាបញ្ជាឲ្យបាញ់នឹងណាដូច្នេះអាអ្នកបញ្ជាឲ្យបាញ់នឹងក៏ត្រូវតែរួចហើយអ្នកដែលពាក់ព័ន្ធមកនឹងដោយសារវារឿងពីរដ្ឋបាលហ្នឹងមកឯកឧត្តមថាក់ស៊ីននឹងក៏ត្រូវតែរួចអាអ្នករដ្ឋបាលហ្នឹងក៏អត់មានបញ្ហាដូច្នេះគេយកមកកញ្ចប់តែម្ដងមកកញ្ចប់តែម្ដងតលអញ្ចឹងទៅលោកចតុផលមកដូចមេដឹកនាំអាកហមមួយចំនួនហ្នឹងគ
nâng tù la cá cầm bông tá do riêng nâng do máu bị chà ná đập bay nâng viên sai tô bị bột tô rồi bao số thép nâng áp sệt nâng cứ phá hai chỉ bất rước chót cột một chỉ vật đòi lại mặt hàng tiếng kia vô khơi thả nít kia chia bệnh bao kia để kia chia cá kết cu rồi bao kia để cứ trăng đại thá thì mấy cái đó ôi ai làm thật xin châu sọc sần ruột châu sần ở ban châu sọc sần riêng áp sệt nâng vì mình ai ruột bàn đấy đời xa áp sệt nâng vì miếng gì chia pi đôi chân tô la cá rồi bao thay ai lương lệ tô hỏi bán có vấn đề tô la cá អន្តរជាតិដែលអភិសិទ្ធមានសេចក្តីជាអង់គ្លេសជាជាតិអង្គ្លេសដូច្នេះអភិសិទ្ធនឹងអាចរួចបានទេនេះដែលគេគិតតែផ្លូវមួយទៀតហើយគេមិននិយាយដោយសារថាគេចង់គៀងឲ្យអភិសិទ្ធនឹងឯកភាពដើម្បីនឹងកំអយប្រឆាំងនៅក្នុងរដ្ឋសភានៅក្នុងការធ្វើសន្តិកម្មច្បាប់លើកលែងទោសដែលខាងអាកហមគេកំពុងតែគិតគូរអាកហមនឹងចង់និយាយថាអាកហមមកផ្នែកទៀតដូច្នេះបាតកម្មដែលធ្វើទៅដោយសារដោយពួកសុធិប ដោយពួកគណៈបព្វជិទ្ធិបតីនេះកំពុងតែមានកំណើនកើនជាលំដាប់មានកំណើនកើនជាលំដាប់ហើយក៏ក្នុងនោះលឺថាមានខាងអាកហមដែលមិនពេញចិត្តទៅនឹងច្បាប់មកកញ្ចប់នឹងមានការចូលរួមជាមួយនឹងពួកសុធិភផងដែរចាប៉ាត់កត់ណាស់ហើយនៅក្នុងនោះគឺបាតកម្មនេះនឹងបន្តរហូតតែម្ដងតែម្ដងហើយមានការផ្លុំកញ្ចែផ្លុំអីជាដើមឥឡូវហ្នឹងព័ត៌មានដែលចេញពីគេហទំព័របង្កកពោះបានបញ្ជាក់ថា ខាងក្រមនេះនឹងគ្រប់គ្រងនៅតំបន់មួយទៀតហើយលោកនាយកចាដែលមានឈ្មោះថារាជាដំណើនដែលគេដូរចេញពីស្ថានីយ៍រថភ្លើង33ម៉ារាជាដំណើនវិញចាហើយនេះគឺជាអ្វីដែលលោកសុធិភថកសុបានបាននិយាយថាការដឹកនាំការធ្វើបាតកម្មនេះគឺជាការចាប់ផ្ដើម ពាក់ព័ន្ធទៅនឹងអ្វីដែលបានកើតឡើងកាលពីឆ្នាំ2010កន្លងមកហើយនៅក្នុងនោះលោកបាននិយាយថាយើងបានសម្រេចចិត្តក្នុងការបង្កើនល្បឿនក៏ដូចជាតស៊ូក្នុងការគ្រប់គ្រងនៅទីតាំងរដ្ឋាភិបាលចា៎ អ្វីដែលព្រួយបារម្ភនៅទីនេះដោយសារថាក្រុមបាតកម្មនឹងវាមានច្រើនក្រុមហើយសុធេបនឹងគឺជាអ្នកដឹកនាំដូច្នេះពីមួយថ្ងៃទៅមួយថ្ងៃឃើញថាកម្លាំងកើនកាន់តែច្រើនកាន់តែច្រើនរាប់រាប់ម៉ឺនរាប់ពាន់រាប់ម៉ឺនអ្នកដូច្នេះកាន់តែច្រើនហើយរឿងមួយទៀតរាជរដ្ឋាភិបាលនឹងទីជាងរ៉ាក់ក៏មានបញ្ហាពីរឿងពុករលួយផងដែរពុករលួយនឹងក៏ជាឈ្នន់មួយទៀតសម្រាប់ឲ្យពួកខាងប្រឆាំងនឹងយកមកធ្វើជាលេសមួយ
លេទាំងអស់អាហ្នឹងគេកំពុងតែវាយរឿងហ្នឹងទៀតដូច្នេះលោកទៀនយ៉ាងម្សិលមិញទឹកភ្នែកទឹកភ្នែកស្រក់ទឹកភ្នែកជួបជាមួយនៅប្រជាជនអីចឹងស្រក់ទឹកភ្នែកហើយក៏រូបភាពមួយទៀតចូលទៅដល់ក្នុងគណៈរដ្ឋមន្ត្រីរបស់គាត់គាត់ធ្វើដៃចង្អេរចង្អាងចង្អុលមុខតែមិនដឹងនិយាយអីព្រោះអត់សំឡេងកន្លែងហ្នឹងដែលអ្នកកសែតថៃគេកំពុងវិភាគថាលោកទៀនយ៉ាងកំពុងតែគាត់កំពុលមុខហ่ะចាមុខដោយសារតែមានរឿងរ៉ាវច្រើនហើយក៏អ្វីដែលគេនិយាយហ្នឹងវិភាគហ្នឹងគឺថាអៃដាមថាស៊ីនដើរខុសមួយចំហ៊ានហើយប្រសិនរឿងនេះណាឆ្លងព្រឹទ្ធសភាបានអានឹងយ៉ាប់តែបើព្រឹទ្ធសភាក៏ដូចជាតុលាការធម្មនុញ្ញរបស់គេថាអត់កើតទេអានឹងអាចឈប់ត្រឹមនឹងបានអារឿងលើកលែងទោសហ្នឹងអាចឈប់ត្រឹមនឹងបានអានឹងអាចសម្របសម្រួលគ្នាវិញអ
อันนั้นยิงจังมือต่อเตียนนักเตียนนักแต่เรื่องนี้เปียกปอนต์ตัวนึงองค์การเลยระบบไทยเตียนองค์การเลยเตียนแต่กับปงแต่มีนกับฮาวทาบัดเจนกับพฤติกรรมมือเตียนอย่างสำคัญให้ก็บ้านหรือพฤติกรรมปีองค์การเลยนั่งเจนมาเตียนไอ้จวนตัวนึงปฏิกรรมปงทมอย่างเตียนจวนตัวนึงเรียบภาษาแปลวิเฮเตียนจวนตัวนึงเปิดปกลุยการในคลังในขนมรับทาบาลตีนอย่างรักเตียนอันนั้นจบเตียนจบบ้าปัญหา สำหรับลงทีจริงรักอาจจบลงไปนั่งบ่าเอาคุณยิงญาติสมรักลงเวียนนี่ตรงประเด็นสั้นบ่าติดเตี้ยจิจุกนี้ในขนมเวียนสัมผัสเยอะเกิน